ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំលក្ខណានៅប្រទេសជប៉ុនទៀតហើយចាមេឃភ្លៀងត្រជាក់បងប្អូនអើយចាអបសុកណាស់ថ្ងៃនេះគឺជាថ្ងៃឈប់សម្រាកនៅស្រុកជប៉ុនផងចាពួកយើងក៏នឹកឃើញថាចេញទៅលេងភ្លៀងម្ដងបងប្អូនចាគឺចេញទៅគយគុណចំការហើយផ្លែស៊ូរបស់យើងទៅតែចេញផ្លែលើកដំបូងហ៎ចាក៏នឹកឃើញមុខម្ហូបឆ្ងាញ់ពិសេសមួយប្រហែលជាបងប្អូនធ្លាប់ស្គាល់ធ្លាប់ដឹងហើយមានអ្នកធ្លាប់ញ៉ាំទៀតមើលទៅចាគេនិយាយថាម្ហូបដែលឆ្ងាញ់បំផុតនោះគឺជាម្ហូបដែលបេះបន្លែមកស្រស់ថ្មីមែនទេបងប្អូនចាមួយវិញទៀតសម្រាប់ពួកយើងគឺម្ហូបដែលឆ្ងាញ់បំផុតគឺជាបន្លែផ្លែឈើដែលបេះពីចំការផ្ទាល់ខ្លួនចាថ្ងៃនេះដោយសារតែជាថ្ងៃឈប់សម្រាកយើងដើរលេងទឹកភ្លៀងបដាយើងអាចមានពេលចាគយគុណនឹងដើរបេះបន្លែថ្មីស្រស់របស់យើងពីក្នុងចំការហើយបងប្អូនមើលនេះគឺជាផ្លែស៊ូចាចេញក្តឹបច្រើនមែនតែនគេថាផ្លែស៊ូនេះរយៈពេលតែ3សប្តាហ៍ទេក្រោយពីចេញផ្កាចានឹងអាចចេញផ្លែធំយើងអាចបេះបានចានេះកាលពីស៊ូយើងនៅជាក្តឹបចាខ្ចីតំណងមែនតែនចាតាមពិតផ្លែស៊ូនេះអត់មានជាតិជូរដូចផ្លែតលឹងតឹងអីទេបងប្អូនចាឃើញរយីងរយោងហើយតូចអញ្ចេះចាតំណងបែបជូរជ្រលក់អំបិលឆ្ងាញ់ប៉ុន្តែតាមពិតអត់មានជាតិជូរទេមានជាតិស្តៀងនឹងត្រឡាចប៉ុន្តែបើប្រៀបធៀបគ្នាទៅគឺឆ្ងាញ់ជាងផ្លែត្រឡាចយើងនឹងចាសាច់ស្រួយជាងហើយជាតិទឹកក៏មិនសូវជាច្រើនដូចត្រឡាចពេកដែរចាហើយខុសពីផ្លែល្ហុងប៉ុន្តែយើងយកទៅធ្វើជ្រក់ឆ្ងាញ់មែនតែនហើយនេះគឺជាដើមល្មៀតដែលនាងខ្ញុំបានដាំប្រហែលខែមុនចាដុះត្រង់ជួរគ្នាល្អមែនតែនហើយមេឃភ្លៀងរលឹមចេះចាយើងកាត់ត្រួយល្មៀតយកទៅទៀតហើយចាពេលដែលឃើញពួកយើងកាត់ត្រួយល្មៀតអញ្ចឹងបងប្អូនប្រហែលជាដឹងចាថាពួកយើងកំពុងតែចង់ធ្វើម្ហូបអ្វីមួយចាប្រហែលជាបងប្អូនអាចទាយត្រូវច្រើនចានេះគឺជាល្មៀតដែលជនជាតិជប៉ុនគាត់ដាំហើយសម្រាប់ប្រមូលផលនៅរដូវស្លឹកឈើជ្រុះចាខែ11អីហ្នឹងយើងអាចគោះវាបានហើយចាប្រភេទល្មៀតនេះគឺអត់មានពណ៌លឿងខ្លាំងទេបងប្អូនចាលឿងស្រាលល្មមនៅស្រុកជប៉ុននេះគឺកម្រមានល្មៀតណាស់ហើយយើងបានទៅផ្សារកសិករឃើញគេមានលក់អញ្ចឹងយើងក៏ទិញមកមួយកញ្ចប់រៀងធំដែរចាយកមកដាំបានមួយជួរនឹងឯងចាដាំនេះគឺទុកមើលស្លឹកផងចាទុកយកស្លឹកហ្នឹងទៅធ្វើម្ហូបផងហើយលម្អនៅក្នុងសួនបន្លែរបស់យើងចាឃើញដើមវាត្រង់អញ្ចឹងឃើញស្អាតណាស់ចាមេឃភ្លៀងក៏ដោយក៏នៅតែដើរអឺតមើលដើមស៊ូផ្លែស៊ូរបស់យើងចាមើលឡើងសខ្ចីញញចាបាំងស្លឹកផ្លែមួយនេះចានេះបើសិនជាផ្លែស៊ូនឹងមានជាតិជូរវិញចាជ្រលក់អំបិលម្ទេសមិនដឹងជាឆ្ងាញ់យ៉ាងណាទេតាមពិតផ្លែស៊ូនេះគឺយើងអាចញ៉ាំឆៅបានដោយយើងយកទៅត្រាំជាមួយនឹងទឹកខ្មេះងាយស្រួលរបស់ជប៉ុនចាដាក់ទឹកស៊ីអ៊ីវបន្តិចមកហើយយើងញ៉ាំឆៅនិយាយពីថាស្រួយឆ្ងាញ់មែនតែនចានៅទំហំប៉ុណ្ណេះបើសិនជាយើងទុកប្រហែលជាមួយអាទិត្យទៀតចាយើងអាចកាត់វាយកទៅធ្វើម្ហូបបានហើយចាសម្រាប់សម្រស់របស់ស្លឹកស៊ូវិញក៏មិនណយដែរបងប្អូនមើលណែចារាងចេញស្រួចស្អាតមែនតែនចារាងប្លែកពីស្លឹកននោងដែរចាពេលឃើញដើមស៊ូមានផ្លែស៊ូអញ្ចេះនាងខ្ញុំនឹកឃើញកាលពីក្មេងបងប្អូនចាពេលហ្នឹងគឺញ៉ាំផ្លែស៊ូលើកទី1ហើយម៉ាក់របស់នាងខ្ញុំហ្នឹងគាត់យកទៅធ្វើម្ហូបឲ្យញ៉ាំចានឹកឃើញរសជាតិអ្នកម្ដាយឆ្ងាញ់មែនតែនចាពេលឃើញផ្លែស៊ូគឺនឹកឃើញម្ហូបម៉ាក់ចាឥឡូវនេះយើងទៅធ្វើម្ហូបទាំងអស់គ្នាមើលចាម្ហូបដែលនាងខ្ញុំចង់ញ៉ាំថ្ងៃនេះចាមេឃរលឹមត្រជាក់អញ្ចេះចាយើងមកញ៉ាំម្ហូបមួយជាមួយនេះឯងចាផ្លែស៊ូហើយនឹងត្រួយល្មៀតបងប្អូននាងខ្ញុំប្រើអំពិលទុំធ្វើជាម្ជូរចាបានត្រីសមុទ្រស្រស់មានពងចាមានខ្លាញ់ទៀតឆ្ងាញ់ណាស់បងប្អូនអើយត្រូវគ្នាជាមួយនឹងស្លនេះតែម្ដងចានេះឯងគឺជាសម្លម្ជូរត្រួយល្មៀតផ្លែស៊ូឆ្ងាញ់ជូរចាប់ជាតិឆ្ងាញ់ណាស់បងប្អូនអើយម្ទេសហឹរតិចមកហើយឈ្ងុយស្លឹកល្មៀតមែនតែនចាបងប្អូនចាំសាកធ្វើទាំងអស់គ្នាឆ្ងាញ់ណាស់ចាក្រោយពីញ៉ាំស្លម្ជូរត្រួយល្មៀតផ្លែស៊ូហើយយើងមកមើលដំឡូងពណ៌ស្វាយយើងចាដកពីថ្ងៃមុនហ្នឹងចាពណ៌គេឡើងស្អាតមែនតែនហើយលើកទី1ហើយដែលយើងដាំដំឡូងពណ៌ស្វាយនៅចំការចាឆ្នាំទៅយើងដាំពណ៌លឿងពណ៌ការ៉ុតហើយនិងពណ៌រាងសចានេះគឺជាដំឡូងដុតចាដុតដោយអូវិនរបស់យើង
Chàoបងប្អូនមេឃភ្លៀងត្រជាក់អញ្ចេះគឺញ៉ាំតលងដុតហុយក្តៅឆ្ងាញ់មែនតែនចាមើលនេះចាសាច់គេព្រិលផុសចាឆ្ងាញ់មែនតែនហើយតលងនេះមានជាតិផ្អែមធម្មតាដំឡូងដែលយើងដកមកថ្មីអញ្ចេះអត់សូវមានជាតិផ្អែមទេមែនទេបងប្អូនប៉ុន្តែដំឡូងពូជរបស់ជប៉ុននេះចាយើងរើសពូជមកត្រូវហើយដកមកដុតភ្លាមគឺផ្អែមឆ្ងាញ់ចាដំឡូងនេះបើសិនជាយើងដកទុកមួយអាទិត្យក្រោយឬក៏ពីរអាទិត្យក្រោយបានញ៉ាំចារឹតតែផ្អែមឆ្ងាញ់ជាងនឹងទៀតចាតាមពិតដំឡូងគឺងាយស្រួលដាំហើយអត់ត្រូវការជីទេបើសិនជាបងប្អូនមានដីទំនេរនៅជិតផ្ទះចាគៀនកលៀតណាមួយចាអាចសាកល្បងដាំដំឡូងនេះចាមួយតងពីរតងចាគេកាច់តងវាយកទៅដាំដំឡូងហ្នឹងហើយមើលដំឡូងពណ៌ស្វាយយើងអូយសាច់ស្អាតមែនតែនចាដំឡូងជ្វាពណ៌ស្វាយនេះក៏ផ្អែមឆ្ងាញ់ដែរចានេះកន្លែងយើងកាត់ហ្នឹងគឺមានជាតិស្ករឡើងក្រាមតែម្ដងចាដំឡូងពណ៌ស្វាយនៅស្រុកជប៉ុននេះគឺមានតម្លៃថ្លៃប្រហែលជា1គីឡូជិត$20ចានៅសល់ផ្លែភៀកមួយទៀតអញ្ចឹងប្រហោយតែម្ដងទៅចាផ្លែភៀកនេះគឺមានសាច់រាងស្រួយចាស្តៀងនឹងពត្រាដែរក៏ប៉ុន្តែរាងផ្អែមជាងបន្តិចហើយនៅជុំវិញគ្រាប់វាគឺមានជាតិជូរតិចស្ទើរតែអត់ដឹងចាផ្លែភៀកភាគច្រើនគឺទន់អញ្ចឹងសម្រាប់អ្នកដែលគាត់ចូលចិត្តញ៉ាំផ្លែភៀកដែលស្រួយចាគាត់យកពូជនេះគឺមិនខុសទេចាគេហៅថាហាក់តូនេះគឺជាដំឡូងជ្វាចាពណ៌ស្វាយភាគច្រើនហើយយើងគាស់មកពីចំការសាកមើលចានេះញ៉ាំសាកលើកដំបូងទេបងប្អូនចាចាំមើលខែ11នាងខ្ញុំនឹងគាស់ដំឡូងចេញពីចំការហើយសូមបងប្អូនរងចាំទស្សនាវីដេអូរបស់នាងខ្ញុំជាបន្តទៀតចាដំឡូងរបស់យើងដាំគឺរលោងស្អាតមិនដឹងថាមកពីដីចាឬក៏មកពីអីដែរចាគឺអត់មានគ្រឿងស៊ីទេហើយកន្លែងខ្លះចាចំការខ្លះគេមានគ្រឿងស៊ីដែរចាអញ្ចឹងយើងសំណាងដែរបងប្អូនដំឡូងយើងអត់មានគ្រឿងស៊ីទេចាឥឡូវនេះវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយចាក៏សូមអរគុណបងប្អូនដែលបានជួយគាំទ្រ Page លក្ខណៈ Life and Learn របស់នាងខ្ញុំចាសូមអរគុណនៅ comment ល្អៗរបស់បងប្អូនចាពេលដែលនាងខ្ញុំអានហើយគឺធ្វើឲ្យមានស្នាមញញឹមចាអរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយជម្រាបលា